cây. Địch mình ta đứng trên tư cầm. បាកាស៊ូការីមានជាស្ករ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពេញកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបងទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិម្ចាស់ក្សត្រីប្រើគ្រីមឌីអនាងត្រូវតែវិញត្រូវតែស្លាប់ថ្ងៃនេះនាងមិនមកធ្វើការសង្ស័យថារត់ចេញពីជើងហេមីតាចាញ់ទៅអីក៏កាចមិនឯប៉ុណ្ណឹងសោះបងដនកូនដនក្រែងកូនទៅក្រុមហ៊ុននេះទៅធ្វើអីបើមិនដឹងក្រុមហ៊ុនប៉ះឲ្យទៅអ្នកណាផងនឹងឲ្យអញយ៉ាងម៉េចកើតបើអញគិតតែអញ្ចឹងនេះបានហើយបងដនបងគួរតែកុំគិតពីរឿងទ្រព្យសម្បត្តិខ្លាំងពេកប៉ះឈឺទាំងមូលណាគូតើមើលគាត់ខ្លះទៅអាយមិនការស្រាញ់ពីប៉ាហើយអាយចង់និយាយយ៉ាងណាក៏សមដែរលោកប៉ាបងលោកប៉ាលោកប៉ាប៉ណ្ណឹងបានហើយណាតើអាយធ្វើទុកធុនណាបងលោកប៉ាចាំមិនហើយលោកប៉ាលោកប៉ាបងបងចាំមិនហើយម៉ាលោកប៉ាប៉ាចាំមិនហើយលោកប៉ាចាំមិនហើយលោកប៉ាបានហើយអញចេញទៅម៉ាអញចេញទៅបើអញនៅនាំតាប៉ាអញធន់ជាងនេះទៀតទេចេញទៅហើយលោកប៉ាលោកប៉ាបងលោកប៉ាបងប្រមោះអារម្មណ៍ឡើងវិញបងណាលោកប៉ាលោកប៉ាលោកប្រុសចេញក្រៅមែនខ្លួនធ្វើអ្នកបំរើគេចាំលោកប្រុសយ៉ាងម៉េចហើយចេញទៅបើចង់សក់នោះកុំមកលេបខែដាក់ខ្ញុំណាកាត់ណាកាត់អញ្ចឹងបានគ្មានអ្នកណានៅជាមួយបានសោះណាអាសំតោណែណែមកចង្រៃចង្រៃណាយកទៅមួយកំភ្លៀងនេះមួយកំភ្លៀងនេះទៀតយកទៅកូននឹងគេដែរតែចរិតខុសគេលោកកៃដេកមិនប្រហេតុអីក៏តាចាំមកចាត់ចែងរឿងរបស់ខ្ញុំម្ល៉េះបើមានរឿងកើតឡើងរវាងកូននឹងអាបានឌីនោះតាមកកាន់ជាមួយណា